អ្នកវិភាគសេដ្ឋកិច្ចលោកង៉ែតជូបានលើកឡើងតាមរយៈទំព័រ Facebook របស់លោកនៅថ្ងៃទី17ខែមេសាឆ្នាំ2024ថាការលេងបាញ់ទឹកប៉ាត់ម៉ាសៅគឺមិនមានផលចំណេញអ្វីទេផ្ទុយទៅវិញធ្វើឲ្យខាតទាំងផ្នែកវប្បធម៌ខាតទាំងផ្នែកសេដ្ឋកិច្ចរួមទាំងបរិស្ថានផង We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកលោកលើកឡើងបែបនេះស្របពេលដែលពិធីបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិត្រូវបានបញ្ចប់និងមានប្រជាពលរដ្ឋរួមទាំងភ្ញៀវទេសចរបរទេសជាច្រើនសប្បាយរីករាយជាមួយនឹងការប្រពៃពិធីបុណ្យចូលឆ្នាំខ្មែរដែលមានការលេងទឹកនិងប៉ាត់ម្សៅផងដែរត្រង់ចំណុចនេះលោកង៉ែតជូបានបញ្ជាក់ថាការលេងទឹកនិងប៉ាត់ម្សៅនេះលោកមិនហ៊ានថាខុសឬត្រូវនោះឡើយតែលោកបានមើលឃើញពីការខាត់បងចំនួន3ចំណុចខាត់បងទី1គឺផ្នែកវប្បធម៌លោកយល់ថាការលេងទឹកនិងប៉ាត់ម្សៅនេះជាល្បែងដែលមិនបង្កប់ន័យអប់រំដោយល្បែងប្រជាប្រិយខ្មែរនោះទេហើយថែមទាំងធ្វើឲ្យខាត់បងសញ្ញាជាខ្មែរទៀតផងប្រសិនបើយុវជនខ្មែរងប់ងល់ហើយបំភ្លេចនៅអ្វីដែលជារបស់ខ្មែរទី2ខាត់បងផ្នែកសេដ្ឋកិច្ចត្រង់ចំណុចនេះលោកសង្កត់ធ្ងន់ថាការលេងប៉ាត់ម្សៅនិងជះទឹកធ្វើឲ្យប្រជាពលរដ្ឋចំណាយលើការទិញម្សៅនិងកំភ្លើងបាញ់ទឹកដែលសុទ្ធតែជារបស់នាំចូលមានន័យថាលុយហូរចេញពីប្រទេសហើយអាចមានតម្លៃសរុបរាប់សិបលានដុល្លារឯណោះក្រៅពីខាត់បង់វប្បធម៌និងសេដ្ឋកិច្ចលោកង៉ែតជូឃើញបញ្ហាបរិស្ថានក៏សំខាន់ដូចគ្នានៅពេលដែលលែងចប់កាកសំណល់ពីការជះទឹកនិងប៉ាត់ម្សៅនិងក្លាយជាសម្រាប់អរ៉ុបតោនលោកក៏បានប្រៀបធៀបជាមួយនឹងប្រទេសសង្ហបុរីដែលហាមមិនឲ្យប្រជាពលរដ្ឋដុតក្រដាសសែនចិននោះទេព្រោះខាត់បងទាំងសេដ្ឋកិច្ចនិងបរិស្ថានលោកក៏បានដាក់សំណួរថាតើកម្ពុជាអាចរៀនអ្វីខ្លះពីមេរៀនដ៏ល្អមួយនេះ